បាទសូមគោរពនិងជម្រាបសួរដល់ទូរទស្សនិកជនដែលកំពុងតាមដានបណ្ដាញប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីអចលនទ្រព្យកម្ពុជានៅក្នុងសប្ដាហ៍នេះខ្ញុំបាទនឹងសូមជូននៅមេតិការព័ត៌មានសំខាន់សំខាន់ដែលតាក់ទងទៅនឹងព័ត៌មានសេដ្ឋកិច្ចអចលនទ្រព្យនៅក្នុងប្រជាណាចក្រកម្ពុជាក៏ដូចជានៅជុំវិញតំបន់អាស៊ីនិងជុំវិញពិភពលោកដូចតទៅនេះថ្មីៗនេះហាក់ដូចជាមានសញ្ញាល្អច្រើនសម្រាប់ទីផ្សារអចលនទ្រព្យនៅក្នុងប្រជាណាចក្រកម្ពុជាជួបជាមួយនឹងអ្នកជំនាញប្រឹក្សាអចលនទ្រព្យដើម្បីបញ្ជាហានិភ័យផ្សេងៗដែលពាក់ព័ន្ធទៅនឹងការទិញដូរដីធ្លីនៅកម្ពុជាការផ្ដល់ប្រាក់កម្ចីរបស់ធនាគារ ANZ ទៅលើវិស័យសំណង់និងអចលនទ្រព្យនៅក្នុងឆ្នាំ2012នេះកើនឡើងប្រមាណ 35% នៅចុងបញ្ចប់នៃកម្មវិធីនឹងមានព័ត៌មានសេដ្ឋកិច្ចអចលនទ្រព្យសំខាន់នៅក្នុងទីក្រុងហុងកុងប្រទេសចិននិងទីក្រុងដុយបៃប្រទេសអារ៉ាប់រួមផងដែរបាទសម្រាប់សប្តាហ៍នេះខ្ញុំបាទសឿនសាយនឹងនាំជូនទូរទស្សនជននៅព័ត៌មានពិសេសមួយដែលតាក់ទងទៅនឹងវិនិយោគិនបរទេសជាច្រើនបានមកធ្វើការវិនិយោគនៅក្នុងប្រជាណាចក្រកម្ពុជាដោយពួកគាត់បានទិញនឹងជួលខុនដូដែលរស់នៅប្រជាណាចក្រកម្ពុជាដោយសារតែមូលហេតុសំខាន់ដូចជាប្រទេសកម្ពុជាមានស្ថិរភាពនយោបាយក៏ដូចជាកំណើនសេដ្ឋកិច្ចមានការរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំបានធ្វើឲ្យវិនិយោគិនទាំងនោះមានទំនុកចិត្តក្នុងការមកស្វែងរកវិនិយោគិនក៏ដូចជារស់នៅក្នុងប្រជាណាចក្រកម្ពុជាផងដែរស្វែងរកជួលនិងទិញអគារស្នាក់នៅតាមសំណង់អគារទំនើបដែលមានរចនាបថបែបប្រចាំប្រទេសដែលគេនិយមហៅថាខុនដូរបស់ជនបរទេសនៅក្នុងរាជធានីភ្នំពេញក្នុងឆ្នាំ2012នេះហាក់មានសភាពកើនឡើងជាងមុនជាអាចអ្នកគ្រប់គ្រងអគារខុនដូមួយចំនួនដែលស្ថិតនៅតាមដងវិថីលេខ315នៃសង្កាត់បឹងកក់2ក្នុងខណ្ឌទួលគោកបានឲ្យដឹងថាអគារខុនដូរបស់ពួកគេត្រូវបានជួលនិងលក់ស្ទើរតែអស់ទៅហើយនៅក្នុងរយៈពេល3ខែចុងក្រោយនេះលោកចេងខេងប្រធានគ្រប់គ្រងផ្នែកលក់និងជួលអចលនទ្រព្យនៃខុនដូ D Casual Diamond កំពស់18ជាន់ស្ថិតនៅក្នុងខណ្ឌទួលគោកហាក់មានសភាពមមាញឹកជាខ្លាំងក្នុងការណែនាំនិងបង្ហាញដល់អតិថិជនដែលភាគច្រើនជាជនជាតិបរទេសដែលមកស្វែងរកទិញនឹងជួលផ្ទះនៅក្នុងខុនដូរបស់លោកថ្មីនេះឃើញថាការទិញដូរអគារខ្ពស់នឹងឃើញមានច្រើនបាទហើយវាមានដូចថាសារៈសំខាន់របស់វាទី1គឺយើងចំណាយលុយដូចថាសំរុំល្មមណាពី10ទៅ5 10ម៉ឺនឬក៏20ម៉ឺនប៉ុន្តែ return ដូចថា investment របស់វានិយាយទៅចំណូលដែលមកវិញគឺអាចបានពី8ទៅ 10% បាទអញ្ចឹងបើសិនជាយើងយកទៅលុយទាំងអស់នោះទៅទុកនៅធនាគារយើងបានការប្រាក់បាទពី4ទៅ 5% ក្នុងមួយនេះប៉ុន្តែបើយើងយកមក invest នៅលើ condo ហ្នឹងគឺយើងទទួលបានអត្ថប្រយោជន៍ច្រើនហើយវាបានការប្រាក់ហ្នឹងច្រើនជាងធនាគារអាហ្នឹងហើយដែលធ្វើឲ្យឥឡូវហ្នឹងគឺមានការទិញដូរខាង condo ហ្នឹងគឺច្រើនហើយល្អហើយណាមួយទៀតវាមានគ្រប់ហៅថា facility របស់វាដូចជាអាងទឹកកន្លែងហាត់ប្រានហើយកន្លែងស្ទីមបាទកន្លែងបាទគេហៅស្ពងបាទអញ្ចឹងនឹងគឺជាចំណុចមួយដែលខ្ញុំគិតថាវាជាការល្អលោក Natin Patel ជនជាតិ Fiji និងជាទីប្រឹក្សាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាដែលបានមកស្នាក់នៅក្នុងប្រទេសកម្ពុជាជាង5ឆ្នាំមកហើយនោះលោកបាននិយាយថាលោកបានសម្រេចចិត្តជ្រើសរើសមករស់នៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីរូបលោកបានរស់នៅក្នុងប្រទេសក្នុងតំបន់អាស៊ីមួយចំនួនអស់ជិត20ឆ្នាំមកហើយនោះលោក Natin Patel បានសម្រេចចិត្តទិញអគារស្នាក់នៅចំនួន2យូនីតនៅក្នុង Condo D Casual Diamond បន្ទាប់ពីការដាក់ចេញនៅគោលនយោបាយបើកទូលាយសម្រាប់ជនបរទេសជាពិសេសគឺច្បាប់កម្ពុជាដែលអនុញ្ញាតឲ្យជនបរទេសមានសិទ្ធិជាសហកម្មសិទ្ធិលើអចលនទ្រព្យហើយនៅពេលនេះលោកកំពុងតែដើររកទិញផ្ទះនៅក្នុងខុនដូមួយយូនីតបន្ថែមទៀតអូខេខ្ញុំរីករាយនឹងរស់នៅក្នុងប្រទេសកម្ពុជាក
ខ្ញុំធ្លាប់រស់នៅប្រទេសហ្វីលីពីនឥណ្ឌានិងប្រទេសផ្សេងផ្សេងទៀតក្នុងតំបន់អាស៊ីប៉ុន្តែរស់នៅទីនេះខ្ញុំមានអារម្មណ៍ថាមានភាពកក់ក្តៅជាងដោយសារតែប្រទេសកម្ពុជាមានស្ថិរភាពនយោបាយល្អសន្តិសុខនិងសុវត្ថិភាពល្អហើយនៅក្នុងអាគារខុនដូដែលខ្ញុំរស់នៅនេះបរិយាកាសល្អសេវាកម្មល្អមានទាំងកន្លែងសម្រាប់ហាត់ប្រាណហែលទឹកនឹងមានការការពារសន្តិសុខបានយ៉ាងល្អប្រសើរ The light look Richard Stenger នាយកគ្រប់គ្រងក្រុមហ៊ុន Liberty Mining International Pt Ltd ដែលជាក្រុមហ៊ុនរុករករ៉ែរបស់ប្រទេសអូស្ត្រាលីក៏បានយល់ស្របទៅនឹងទស្សនៈរបស់លោក Nathan Patel ដែលថាការរស់នៅក្នុងប្រទេសកម្ពុជាជាង10ឆ្នាំកន្លងមកនេះគឺមានសវត្ថភាពល្អណាស់ម្យ៉ាងវិញទៀតសំណង់អគារបែបទំនើបរបស់ប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះមានលក្ខណៈស្តង់ដារហើយមានតម្លៃថោកជាងប្រទេសជិតខាងកម្ពុជាជាពិសេសគឺថោកជាងតម្លៃផ្ទះនៅក្នុងប្រទេសអូស្ត្រាលីដែលជាប្រទេសកំណត់របស់លោកទៅទៀតនៅទីនេះមានសុវត្ថិភាពល្អណាស់ការសាងសង់ខុនដូនៅទីនេះក៏ល្អចំណែកឯតម្លៃគឺថោកជាងប្រទេសជិតខាងកម្ពុជាទៅទៀតហើយបើប្រៀបធៀបទៅនឹងប្រទេសអូស្ត្រាលីរបស់ខ្ញុំវិញគឺខុនដូតម្លៃថ្លៃណាស់តាមការកត់សម្គាល់របស់ខ្ញុំតម្រូវការទិញនិងជួលខុនដូនៅកម្ពុជាកើនឡើងច្រើននៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះដោយសារតែមានវិនិយោគិនបរទេសជាច្រើនចូលមកបោះទុនវិនិយោគនៅទីនេះលើគម្រោងសាងសង់អចលនទ្រព្យរោងចក្រកាត់ដេរជាដើមការរៀបឡើងវិញនៃវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2012នេះត្រូវអ្នកជំនាញផ្នែកអចលនទ្រព្យបានវាយតម្លៃថាកំពុងតែមានសន្ទុះសន្សឹមឡើងវិញដោយសារតែក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះសេដ្ឋកិច្ចនៃប្រទេសកម្ពុជារក្សាបាននូវកំណើនខ្ពស់ក្នុងរង្វង់ 7% ក្នុងមួយឆ្នាំដែលជាហេតុធ្វើឲ្យវិនិយោគិនបរទេសមួយចំនួនកំពុងតែចូលមកស្វែងរកឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាកញ្ញាយេងមនីរតបុគ្គលិកផ្នែកទទួលភ្ញៀវរបស់អគារខុនដូ D Casual កំពស់9ជាន់និងមាន84យូនីត1ផ្សេងទៀតស្ថិតនៅតាមបណ្ដោយផ្លូវ315ដែរចម្ងាយប្រមាណជា1គីឡូម៉ែត្រពីខាងកើតខុនដូ D Casual Diamond បានឲ្យដឹងថានៅក្នុងរយៈពេល3ខែចុងក្រោយនេះមានភ្ញៀវជាច្រើនបានចូលមករកជួលបន្ទប់ស្នាក់នៅឬបើកការិយាល័យនៅក្នុងខុនដូរបស់នាងមករយៈកាលាហើយជា3ខែទៅ4ខែកន្លងមកនេះមានភ្ញៀវគាត់មករកជួលច្រើនប៉ុន្តែសម្រាប់ការទិញដូរវាមានតិចតួចជាងការជួលទេទីតើនៅទីនេះមានពេលខ្លះជាភ្ញៀវគាត់បើជាក្រុមហ៊ុនគាត់ផ្ទាល់ជា office ជា small office មួយដែលគាត់មានជា business គាត់នៅខាងក្នុងខុនដូផ្ទាល់ហើយភ្ញៀវមួយចំនួនទៀតគាត់បើជាគាត់គឺជាអ្នកចំនួនតែគាត់មករកស៊ីនៅខាងស្រុកយើងហ្នឹងវិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជាឡើងថ្លៃខ្ពស់កប់ពពកកាលពីចុងឆ្នាំ2007រហូតដល់ពាក់កណ្ដាលឆ្នាំ2008ប៉ុន្តែឥទ្ធិពលនៃវិបត្តិសេដ្ឋកិច្ចសកលកាលពីឆ្នាំ2009បានធ្វើឲ្យវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានៅទ្រឹងនឹងធ្លាក់ចុះដល់កម្រិតសូន្យអស់ជាច្រើនឆ្នាំក៏ប៉ុន្តែចាប់តាំងពីដើមឆ្នាំ2011មកវិស័យអចលនទ្រព្យត្រូវបានក្រុមអ្នកជំនាញផ្នែកនេះវាយតម្លៃថាមានការរៀបឡើងវិញបន្តិចម្ដងដោយសារតែកត្តាសន្តិសុខនយោបាយនិងសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាមានលក្ខណៈកាន់តែល្អប្រសើរសម្រាប់វិនិយោគិនបរទេសជាពិសេសនៅក្នុងពេលដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានហើយមានមេដឹកនាំពិភពលោកកំពូលបានអញ្ជើញមកចូលរួមផងដែរពីមួយឆ្នាំទៅមួយឆ្នាំវាមានការកើនឡើងជាបន្តបន្ទាប់ព្រោះអ្នកវិនិយោគវាតែនៅមកហើយឥឡូវប្រទេសយើងកំពុងដូចថាមានការទទួលស្គាល់លើពិភពលោកផងហើយឥឡូវដូចឆ្នាំហ្នឹងគឺឆ្នាំដែលយើងជាប្រធានអាស៊ានផងហើយមានអ្នកដឹកនាំកំពូលមហាអំណាចគេមកចូលរួមប្រជុំច្រើនអញ្ចឹងវាធ្វើឲ្យគេចាប់ដើមស្គាល់យើងហើយខ្ញុំគិតថាប្រទេសយើងនឹងចាប់ដើមល្អចាប់ពីឆ្នាំនឹងតទៅបាទបាទឥឡូវនេះយើងសូមអញ្ជើញតាមដាននៃបទសម្ភាសន៍ខ្លីមួយរវាងខ្ញុំបាទនិងលោកទីតានកូម៉ាដែលជាជនជាតិហ្វីជីគាត់គឺជាទីប្រឹក្សានៃក្រសួងសេដ្ឋកិច្ចនៃព្រះរាជាណាចក្រកម្ពុជាដែលលោកបានមកធ្វើការរស់នៅនិងទិញខុនដូនៅក្នុងព្រះរាជាណាចក្រកម្ពុជារយៈពេល5ឆ្នាំកន្លងហើយសូមជួបចំណាប់អារម្មណ៍របស់លោក
ទីតានតើគាត់មានចំណាប់អារម្មណ៍យ៉ាងដូចម្ដេចខ្លះក្នុងការរស់នៅប្រទេសជាណាចក្រកម្ពុជាយើងបាទហើយលោកហេតុអ្វីបានជាលោកសម្រេចចិត្តមករស់នៅក្នុងប្រទេសកម្ពុជាខ្ញុំបានមកស្នាក់នៅក្នុងប្រទេសកម្ពុជាជាង5ឆ្នាំមកហើយហើយខ្ញុំបានសម្រេចចិត្តជ្រើសរើសប្រទេសកម្ពុជាបន្ទាប់ពីខ្ញុំបានរស់នៅក្នុងប្រទេសក្នុងតំបន់អាស៊ីមួយចំនួនអស់ជិត20ប្រទេសមកហើយខ្ញុំរីករាយនឹងការរស់នៅក្នុងប្រទេសកម្ពុជាខ្ញុំធ្លាប់រស់នៅក្នុងប្រទេសហ្វីលីពីនប្រទេសឥណ្ឌានិងប្រទេសផ្សេងៗទៀតក្នុងតំបន់អាស៊ីប៉ុន្តែរស់នៅទីនេះខ្ញុំមានអារម្មណ៍ថាខ្ញុំមានភាពកក់ក្តៅជាងដោយសារតែកម្ពុជាមានស្ថិរភាពនយោបាយសន្តិសុខនិងសុវត្ថិភាពល្អមិនតែប៉ុណ្ណោះងាយស្រួលក្នុងការប្រកបអាជីវកម្មផងដែរហេតុអ្វីបានជាលោកជ្រើសរើសទិញខុនដូរនៅ Decasol Diamond ខ្ញុំបានសម្រេចចិត្តទិញអគារស្នាក់នៅចំនួន2យូនីតនៅក្នុងខុនដូ Decasol Diamond បន្ទាប់ពីការដាក់ចេញនៅគោលនយោបាយបើកទូលាយសម្រាប់ជនបរទេសជាពិសេសគឺច្បាប់កម្ពុជាដែលអនុញ្ញាតឲ្យជនបរទេសមានសិទ្ធិជាសហកម្មសិទ្ធិលើអចលនទ្រព្យនៅពេលនេះខ្ញុំរកទិញខុនដូមួយយូនីតបន្ថែមទៀតកាលពីមុនខ្ញុំធ្លាប់រស់នៅម្ដុំវិមានឯករាជ្យកន្លែងនោះអ៊ូអពេកខ្ញុំបានសម្រេចចិត្តមកទិញខុនដូនៅទួលគោកដោយសារនៅទីនេះស្ងប់ស្ងាត់បរិស្ថានជុំវិញល្អសេវានៅទីនេះមានកន្លែងហាត់ប្រាណនិងកន្លែងហែលទឹកល្អនិងមានការការពារសន្តិសុខយ៉ាងល្អប្រសើរសម្រាប់ខ្ញុំការរស់នៅបែបនេះគឺជាជីវិតដែលមានន័យណាស់ So for me that's very important so lifestyle is very important you know compared to the neighboring country like តើលោកអាចប្រៀបធៀបតម្លៃខុនដូនៅក្នុងប្រទេសកម្ពុជាជាមួយនឹងប្រទេសជិតខាងបានដែរទេ Which one is more than Vietnam was very ជាការពិតណាស់បើប្រៀបធៀបទៅនឹងប្រទេសជិតខាងតម្លៃខុនដូនៅកម្ពុជាមានតម្លៃថោកជាង 25-30% ឯណោះលោកដឹងទេនៅប្រទេសថៃប្រសិនបើលោកចង់ទិញខុនដូមួយយូនីតរស់នៅលោកត្រូវចំណាយប្រាក់ប្រមាណ $200,000អាមេរិកបើប្រៀបនឹងប្រទេសកម្ពុជាលោកនឹងចំណាយតែ $120,000អាមេរិកប៉ុណ្ណោះលោកអាចទិញបាននេះហើយគឺជាការតាក់ទាញវិនិយោគិនមករស់នៅទីនេះ So if you compare the price of the unit here to say Thailand we are still about 25% lower So what do you think about Cambodian property តើលោកយល់ឃើញយ៉ាងដូចម្ដេចចំពោះទីផ្សារអចលនទ្រព្យក្នុងឆ្នាំ2012បើសិនជាយើងធ្វើការប្រៀបធៀបទៅនឹងឆ្នាំ2011នោះCambodia this year as the prime minister យ៉ាងអតិពពន់ទៅនឹងការកើនឡើងនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាលោកនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសថាកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងឆ្នាំ2012នឹងកើនឡើង 7% នេះជាកំណើនដ៏ខ្ពស់បើប្រៀបទៅនឹងប្រទេសជិតខាងក្នុងតំបន់កំណើនសេដ្ឋកិច្ចនេះក៏មានការចូលរួមពីការកើនឡើងនៅក្នុងវិស័យសំណង់កម្ពុជាផងដែរខ្ញុំគិតថាបរិយាកាសវិនិយោគនៅទីនេះល្អណាស់មានវិនិយោគិនបរទេសជាច្រើនបានចូលមកធ្វើការវិនិយោគនៅកម្ពុជាកត្តាទាំងនេះដែលបានជំរុញឲ្យតម្រូវការជួលនិងទិញខុនដូនៅក្នុងទីក្រុងភ្នំពេញនៅរយៈពេលប្រមាណឆ្នាំកន្លងមកនេះក៏មានការរីកចម្រើនទៅតាមនឹងដែរចំណែកឯតម្លៃដីធ្លីនិងផ្ទះសម្បែងក៏មានការកើនឡើងផងដែរ The prices to increase you know around 10% every year like any other market okay thank you very much sir okay for your thank you. Thank comment you. Very nice okay thank you okay បាទពលរដ្ឋជាបន្តទៅទៀតនេះដើម្បីបញ្ជាក់នៅហានិភ័យផ្សេងៗដែលពាក់ព័ន្ធទៅនឹងការទិញលក់ដីធ្លីនិងផ្ទះសម្បែងនៅក្នុងប្រទេសជាណាចក្រកម្ពុជាសំខាន់តើយើងមើលទៅលើកត្តាអ្វីខ្លះដើម្បីទិញអចលនទ្រព្យមួយដើម្បីសមស្របទៅតាមតម្រូវការរបស់យើងហើយឥឡូវនេះសូមជួបជាមួយលោកជេងខេងដែលជាអ្នកជំនាញប្រឹក្សាអចលនទ្រព្យដែលមានបទពិសោធន៍រយៈពេលជាង10ឆ្នាំកន្លងមកនេះបាទបើសិនជាឧបមាថាបើសិនជាខ្ញុំចង់ទិញផ្ទះមួយចង់ទិញដីឬក៏ខុនដូឬក៏អាផាតមិនសំខាន់យើងត្រូវមើលទៅលើអីខ្លះដើម្បីទិញផ្ទះហ្នឹងឲ្យបានសមស្របឲ្យបានត្រឹមត្រូវតាមចំណង់ចំណូលចិត្តរបស់យើងមើលទៅលើអីខ្លះសំខាន់បាទសំខាន់ទី1គឺទៅលើ location បាទន័យថាទីតាំងទីតាំងហ្នឹងគឺជាលក្ខណៈមួយសំខាន់ណាស់តើវានៅចិត្តស្អីគេបាទហើយតើបរិស្ថានជុំវិញទីតាំងហ្នឹងវាយ៉ាងម៉េចដែរបាទបាទហ្នឹងគឺជាចំណុចសំខាន់ទី2គឺបញ្ហាតម្លៃ
បាទតម្លៃធម្មតាទេជួនកាលអ្នកតេញខ្លះគាត់ចង់បានតទីតាំងល្អប៉ុន្តែគាត់បាយ៉ិតរបស់គាត់មានកំណត់ដែរទី3ក៏សំខាន់ដែរគឺពាក់ព័ន្ធនឹងពេលដែលយើង invest ទៅតើយើងទទួលបានលទ្ធផលអីមកវិញបាទអញ្ចឹងអានឹងហើយជាគោលការណ៍សំខាន់ក្នុងការដែលយើងវិនិយោគទៅលើអចលនៈទ្រព្យណាព្រោះបើសិនជាយើងទីតាំងល្អបរិស្ថានល្អហើយតម្លៃសមរម្យប៉ុន្តែអា return of investment ហ្នឹងវាទាបពេកក៏យើងអាចពិចារណាដែរអាហ្នឹងតែបើសិនតែតម្លៃ3ហ្នឹងមកវាសមរម្យហើយគឺយើងវិនិយោគអត់ខុសទេបាទសុវត្ថិភាពអីសន្តិសុខបាទសុវត្ថិភាពហ្នឹងហើយទឹកលិចទឹកអីហ្នឹងគឺអាហ្នឹងហើយយើងសំដៅទៅលើបរិស្ថានជុំវិញហ្នឹងហើយហ្នឹងហើយ location ហ្នឹងយើងមើលទៅលើទីតាំងហ្នឹងគឺសុវត្ថិភាពទឹកលិចឬក៏អត់តំបន់ហ្នឹងវាយ៉ាងម៉េចដែរជុំវិញហ្នឹងវាមានសាលារៀនល្អទេអារេស្តូរ៉ង់ល្អទេឬក៏មានចិត្តផ្សារស៊ុបម៉ាគីឬក៏ផ្សារ local យើងហ្នឹងវាងាយក្នុងការដែលយើងធ្វើម៉េចអត់ចំណាយពេលវែងដើម្បីពេលដែលយើងចង់បានអីមួយគឺវាងាយហ្មងអាហ្នឹងគឺជាទីតាំងដែលយើងល្អបាទសំខាន់យើងមើលការទិញផ្ទះសំបែងក៏ដូចជាជ្រើសរើសលំនៅឋានយើងមើលទៅលើទីតាំងក៏ដូចជាសុវត្ថិភាពតែមានមួយទៀតដែលសំខាន់ជាងហ្នឹងអំពីតើយើងត្រូវមើលថាសំណង់ហ្នឹងមានច្បាប់ដែរអត់មានអីបងបងមានអឺកន្លែងហ្នឹងរឹតតែសំខាន់ដែរបាទព្រោះបើសិនជាពួកគាត់ដែលចង់ធ្វើការវិនិយោគទៅលើដីធ្លីហ្នឹងអញ្ចឹងបានឥឡូវហ្នឹងគឺយើងមានច្បាប់ត្រូវប្រើសេវាកម្មក្រុមហ៊ុនដែលគេមានច្បាប់ទ្រព្យដែលគេដឹងទៅលើឯកសារតា property ឬក៏អចលនៈទ្រព្យទាំងអស់ហ្នឹងវាមានច្បាប់ទេណាច្បាប់សាងសង់ច្បាប់កម្មសិទ្ធិដីធ្លីហ្នឹងតើវាយ៉ាងម៉េចដែរហើយវាមានពាក់ព័ន្ធអីអត់អញ្ចឹងបើន័យថាក្រុមហ៊ុនគឺគេមានជំនាញខាងទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងគឺវាជាសំខាន់មួយដែរបើសិនយើងទិញទៅយើងកាលយើងបង់លុយអស់ហើយស្រាប់តែគាត់មិនមែនម្ចាស់ផងគាត់គាត់អ្នកមើលឲ្យគេឲ្យម្ចាស់នៅស្រុកក្រៅអីអាហ្នឹងបាទការខាតបង់របស់គាត់ធ្ងន់ណាស់ហ្នឹងហើយអញ្ចឹងទូនទីបងជាអ្នកទីប្រឹក្សាផ្នែកសេវាកម្មអចលនៈទ្រព្យហ្នឹងជាជំហានដំបូងបងត្រូវតែណែនាំអំពីបញ្ហាហ្នឹងទៅដល់អតិជនបាទបាទហ្នឹងហើយមុននឹងឈានទៅដល់ការណែនាំរបស់ពួកគាត់ទៅលើទីតាំងទៅលើស្អីដែលល្អហ្នឹងគឺដាច់ខាតជំហានទី1គឺយើងត្រូវឲ្យដឹងថា property ហ្នឹងគឺមានច្បាប់ទលាប់អីត្រឹមត្រូវអត់ណាមានការហាមឃាត់ពីរាជរដ្ឋាភិបាលទីកន្លែងហ្នឹងអាចថាជាកន្លែងត្រូវរដ្ឋាភិបាលត្រូវការវិនិយោគផ្លូវឬក៏ធ្វើអីនៅពេលអនាគតទេអាហ្នឹងក៏យើងត្រូវស្វែងយល់ត្រូវដឹងដែរព្រោះជួនកាលបើយើងដូចថាការណែនាំគាត់ឲ្យអត់បានមើលវែងឆ្ងាយទៅអនាគតចំកន្លែងគេធ្វើផ្លូវឬមួយក៏អីទៅបើនិយាយថាអាការវិនិយោគរបស់គាត់វាមានការខាតបង់មួយធ្ងន់អញ្ចឹងតាមរយៈក្រុមហ៊ុនដីធ្លីហ្នឹងគឺថាយើងជួយបានច្រើនណាស់ទៅដល់ពួកគាត់បាទហ្នឹងហើយបាទសូមអរគុណលោកចេងខេងដែលបានសូមអរគុណដល់ស្ថានីយ៍ទូទៅ CNC ហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតដែលតាក់ទងទៅនឹងទីផ្សារចំណាក់ទ្រព្យកម្ពុជាបាទយើងនឹងជួបគ្នានៅពេលបាទអរគុណខ្ញុំនឹងស្វាគមន៍បាទបាទអូខេគ្រប់ពេលវេលាអរគុណបាទបាទលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីសម្រាប់វគ្គព័ត៌មានអចលនៈទ្រព្យកម្ពុជានៅក្នុងវគ្គទី1នេះសូមអនុញ្ញាតសម្រាប់មួយផ្លេតសិនបាទបាទសម្រាប់វគ្គទី2នៃកម្មវិធីអចលនៈទ្រព្យកម្ពុជានេះក៏មានព័ត៌មានសំខាន់មួយដែលតាក់ទងទៅនឹងទីផ្សារអចលនៈទ្រព្យកម្ពុជានៅក្នុងរយៈពេលនៅក្នុងឆ្នាំ2012នេះឃើញថាមានការទិញលក់ដូរជាច្រើនបាទត្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2011នេះគឺជាសញ្ញាមួយដ៏ល្អសម្រាប់ក្នុងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយទ្រទ្រង់នៅក្នុងវិស័យនេះក៏ដូចជាជួយជំរុញនិងកំណើនសេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនផងដែរក្រុមអ្នកវិភាគតាមដានវិស័យអចលនៈទ្រព្យនៅកម្ពុជាបានប្រាប់ CNC ឲ្យដឹងថាសកម្មភាពទិញលក់អចលនៈទ្រព្យនៅកម្ពុជាកំពុងនឹងបន្តកើនឡើងនៅក្នុងឆ្នាំ2012នេះបើប្រៀបធៀបទៅនឹងការធ្លាក់ចុះដល់បាតកាលអំឡុងឆ្នាំ2009នៅក្នុងឆ្នាំ2012នេះស្ថានភាពសេដ្ឋកិច្ចពិភពលោកបានងើបល្អប្រសើរឡើងវិញបានធ្វើឲ្យតម្លៃអចលនៈទ្រព្យមានស្ថិរភាពហើយក៏ទទួលបានទំនុកចិត្តពីវិនិយោគិនថ្មីថ្មីពីបរទេសផងដែរនេះគឺជាសញ្ញាវិជ្ជមានមួយសម្រាប់ទីផ្សារអចលនៈទ្រព្យនៅកម្ពុជាលោកជេងខេងអគ្គនាយកក្រុមហ៊ុនអចលនៈទ្រព្យកម្ពុជា CPL និងជាអនុប្រធានសមាគមអ្នកវិនិយោគអចលនៈទ្រព្យជាតិកម្ពុជា
បានប្រាប់ CNC ឲ្យដឹងផងដែរថាតម្លៃដីធ្លីនិងតម្លៃផ្ទះនៅតែបន្តកើនឡើងតិចតួចប៉ុន្តែតម្រូវការទិញលក់មានការកើនឡើងទ្វេដងគួរឲ្យកត់សម្គាល់បើប្រៀបធៀបទៅនឹងឆ្នាំមុនលោកបន្តថាទីផ្សារបច្ចុប្បន្នគឺជាទីផ្សាររបស់អ្នកទិញដែលមានតម្រូវការពិតប្រាកដទិញដើម្បីវិនិយោគលើគម្រោងអ្វីមួយឬទិញសម្រាប់ស្នាក់នៅមិនមានចលនាទិញដូរដើម្បីទុកលក់ចំណេញដូចឆ្នាំ2008ទៀតឡើយលោកកុយវ៉ាតអគ្គនាយកក្រុមហ៊ុន Vitras Property បានមានប្រសាសន៍ថានេះគឺជាឱកាសដ៏ល្អសម្រាប់អ្នកវិនិយោគលំនៅឋានម្ចាស់បូរីគិតថាដោយសារតែស្ថានភាពទីផ្សារអចលនទ្រព្យនៅកម្ពុជាមានភាពល្អប្រសើរឡើងវិញគិតថាវិនិយោគចំណេញទើបធ្វើឲ្យពួកគេចាប់ផ្ដើមសាងសង់ឬបន្តការសាងសង់គម្រោងរបស់ពួកគេការវិនិយោគទៅលើអចលនទ្រព្យហ្នឹងយើងឃើញគេឲ្យពីខាងក្រុមហ៊ុនក្នុងស្រុកយើងដែលគាត់អភិវឌ្ឍជាកូនជាកន្លែងស្នាក់នៅជាផ្ទះល្វែងឬក៏ជាវិឡាហ្នឹងយើងឃើញក៏មានចាប់ដើមមានក្រុមហ៊ុនបរទេសដែលគាត់សាងសង់ជាខុនដូដើម្បីលក់ដែររីឯលោកសនសៀបប្រធានគ្រប់គ្រងទូទៅនៅក្រុមហ៊ុន Kiriel Estate បានប្រាប់ CNC ថាទីផ្សារអចលនទ្រព្យនៅកម្ពុជានាពេលបច្ចុប្បន្នកំពុងបង្ហាញសញ្ញាមួយយ៉ាងល្អប្រសើរដែលផ្អែកទៅលើអ្នកតម្រូវការប្រើប្រាស់និងទិញដូរអចលនទ្រព្យច្រើនការកើនឡើងនៃការទិញលក់ហ្នឹងវាមានកំណើនច្រើនជាងកាលពីឆ្នាំ2011ហើយដោយសារតែខ្ញុំគិតថាវាទី1សម្បូរវិនិយោគដែលចូលមកហើយទី2គេចាប់ផ្ដើមគឺវិស័យហ្នឹងចាប់ផ្ដើមកម្រើកទាំងអស់គ្នាទាំងលោកក៏ដឹងខ្ញុំក៏ដឹងថាបើសិនជាខ្ញុំទិញនៅពេលហ្នឹងគឺជាពេលដែលល្អចំណែកឯលោកគឹកណារិនអនុប្រធានក្រុមអចលនទ្រព្យ A Serial Estate កម្ពុជាមានប្រសាសន៍ថាទីផ្សារអចលនទ្រព្យមានដំណើរការល្អទៅមុខរហូតដោយសារលំហូរទិញច្រើនមកពីក្រៅប្រទេសពួកគេទិញហើយអភិវឌ្ឍសាងសង់ភ្លាមភ្លាមដោយមិនមានការស្តុកទុកនោះទេដោយកាលពីឆ្នាំមុននោះឡើយលោកបន្តថាសកម្មភាពដោះដូរទិញលក់អចលនទ្រព្យនៅតែបន្តកើនឡើងនៅក្នុងឆ្នាំនេះលោកណារិនមានប្រសាសន៍ថាបច្ចុប្បន្នតម្លៃដីតំបន់ពាណិជ្ជកម្មនៅរាជធានីភ្នំពេញត្រូវគេប៉ាន់ស្មានថាមានតម្លៃ3500ដុល្លារទៅ4500ដុល្លារអាមេរិកក្នុង1ម៉ែត្រការ៉េចំណែកតម្លៃដីតំបន់លំនៅឋានត្រូវគេប៉ាន់ស្មានថាមានតម្លៃ1800ដុល្លារទៅ3000ដុល្លារអាមេរិកបាទសម្រាប់ព័ត៌មានសំខាន់មួយទៀតដែលតាក់ទងទៅនឹងការផ្ដល់ប្រាក់កម្ចីរបស់ធនាគារ ANZ Royal ទៅលើវិស័យសំណង់ក៏ដូចជាអចលនទ្រព្យនៅក្នុងឆ្នាំ2012នេះឃើញថាមានការកើនឡើងរហូតទៅដល់ 37% ឯណោះបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2011ការកើនឡើងនេះដោយសារតែមានតម្រូវការទិញលក់ជួលយ៉ាងច្រើនពីវិស័យសំណង់ក៏ដូចជាមានអតិថិជនមានការតម្រូវការកម្ចីពីធនាគារ ANZ នៅតាមបណ្ដាខេត្តនានាផងដែរបាទមន្ត្រីជាន់ខ្ពស់របស់ធនាគារ ANZ Royal បានប្រាប់ទូរទស្សន៍ CNC ថាការផ្ដល់ប្រាក់កម្ចីរបស់ធនាគារ ANZ ទៅលើវិស័យសំណង់និងអចលនទ្រព្យនៅឆ្នាំ2012នេះកើនឡើងប្រមាណ30លានដុល្លារសហរដ្ឋអាមេរិកពូលគឺបានកើនឡើងប្រមាណ 35%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលការនោះមានប្រមាណ22លានដុល្លារសហរដ្ឋអាមេរិកលោកជូហ្វីឡែននាយកគ្រប់គ្រងផ្នែកអន្តរជាតិបានមានប្រសាសន៍ថាការផ្ដល់ប្រាក់កម្ចីសម្រាប់គេហដ្ឋានរបស់ធនាគារ ANZ នៅឆ្នាំ2012នេះមានការកើនឡើងដោយសារតែតម្រូវការប្រាក់កម្ចីទៅលើការទិញនិងសាងសង់បុរីលំនៅឋានខុនដូអផាតមិនពីសាធរណជនមានការកើនឡើងស្របពេលដែលចលនារបស់ប្រជាពលរដ្ឋមានការចូលមករស់នៅទីក្រុងកាន់តែច្រើនផងដែរការផ្ដល់ប្រាក់កម្ចីរបស់ធនាគារ ANZ នៅឆ្នាំ2012នេះគឺមានការកើនឡើងទ្វេដងបើធៀបទៅនឹងឆ្នាំ2011នេះគឺដោយសារតែតម្រូវការទិញលក់អចលនទ្រព្យយ៉ាងច្រើននៅក្នុងឆ្នាំ2012នេះខ្ញុំបានសង្កេតឃើញថាក្នុងឆ្នាំ2012មានវិនិយោគិនជាច្រើនបានចូលមកធ្វើការវិនិយោគទៅលើវិស័យសំណង់និងអចលនទ្រព្យហើយខ្ញុំសង្ឃឹមថាក្នុងឆ្នាំ2013ការផ្ដល់ប្រាក់កម្ចីទៅលើគេហដ្ឋានរបស់ធនាគារ ANZ នឹងការឡើងទ្វេដងទៀតជាមួយគ្នានេះលោកបញ្ជាក់ថាការផ្ដល់សេវាកម្មបានលឿនប្រកបដោយទំនុកចិត្តខ្ពស់និងអត្រាការប្រាក់សមរម្យរបស់ធនាគារ ANZ គឺជាមូលហេតុចម្បងដែលជំរុញឲ្យមានកំណើនអន្តរជាតិនេះផងដែរលោកបន្ថែមថាដើម្បីឆ្លើយតបតាមតម្រូវការរបស់អតិថិជនក្នុងតម្រូវការទិញលំនៅឋាន
និងសាងសង់អគារបូរីតេឡវែងខុនដូនិងសេវាកម្មពាក់ព័ន្ធវិស័យអចលនទ្រព្យនៅឆ្នាំ2013ខាងមុខធនាគារ ANZ នឹងបង្កើនប្រាក់កម្ចីទៅលើវិស័យនេះឲ្យកាន់តែច្រើនថែមទៀតបតាមលោកជូហ្វីឡែនបានដឹងថាអតិថិជនដែលមានតម្រូវការប្រាក់កម្ចីទៅលើផ្នែកសំណង់និងអចលនទ្រព្យរបស់ធនាគារ ANZ ភាគច្រើននៅរាជធានីភ្នំពេញខេត្តព្រះសីហនុបាត់ដំបងសៀមរាបនិងខេត្តកំពង់ចាមជាដើមបាទព័ត៌មានអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាបានដល់ទីបញ្ចប់ហើយខ្ញុំបាទនឹងលើកយកនៅព័ត៌មានសេដ្ឋកិច្ចអចលនទ្រព្យនៅក្នុងតំបន់អាស៊ីក៏ដូចជានៅក្នុងជុំវិញពិភពលោកនឹងនៅវគ្គទី3បន្តទៀតគណៈពេលនេះខ្ញុំបាទសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនបាទបាទសម្រាប់វគ្គព័ត៌មានអចលនទ្រព្យអន្តរជាតិទី1នៅថ្ងៃនេះដែរគឺរដ្ឋាភិបាលនៃតំបន់រដ្ឋបាលពិសេសនៃទីក្រុងហុងកុងបានប្រកាសពន្ធអចលនទ្រព្យថ្មីមួយនៅក្នុងទិសដៅដើម្បីសម្រួលដល់អតិថិជនដែលមានបំណងទិញផ្ទះស្នាក់នៅរួមជាមួយគ្នាបាទរដ្ឋាភិបាលនៃតំបន់រដ្ឋបាលពិសេសហុងកុងបានប្រកាសពន្ធលើទ្រព្យសម្បត្តិថ្មីមួយមានគោលដៅជួយសម្រួលដល់អតិថិជននៅក្រៅស្រុកដែលចង់ទិញផ្ទះសម្បែងរួមគ្នាពន្ធទ្រព្យសម្បត្តិថ្មីនេះបានចូលជាធរមាននៅថ្ងៃទី27ខែតុលាគណៈដឹកការដករូបិយប័ណ្ណអាមេរិកនិងអត្រាការប្រាក់ទាបបានបង្កជាហានិភ័យនៃស្ថានភាពទ្រព្យសម្បត្តិយោងតាមអាជ្ញាធរក្នុងតំបន់ចិត្ត 20% នៃអ្នកទិញទ្រព្យសម្បត្តិថ្មីថ្មីគឺមិនមែនជាអ្នកនៅក្នុងស្រុកទេកាលពីឆ្នាំទៅដែលស្មើនឹង2ដងបើធៀបនឹង4ឆ្នាំមុនពន្ធទ្រព្យសម្បត្តិថ្មីនេះត្រូវបានបង្កើតឡើងដើម្បីផ្ដល់អធិភាពដល់អ្នកទិញនៅក្នុងស្រុករដ្ឋលេខាធិការហិរញ្ញវត្ថុចនសាំងបានប្រាប់ទៅក្រុមនាយកព័ត៌មានថាអតិថិជនក្រៅស្រុកដែលចង់ទិញទ្រព្យរួមគ្នានឹងត្រូវបង់ពន្ធចំនួន 15% លើការទិញរបស់ខ្លួនលោកបានបន្តទៀតថារដ្ឋបាលទីក្រុងហុងកុងអាចលុបចោលពន្ធទ្រព្យសម្បត្តិថ្មីនេះប្រសិនបើទីផ្សារទ្រព្យក្នុងស្រុកត្រឡប់មកដូចដើមវិញរដ្ឋបាលហុងកុងឥឡូវនេះកំពុងពិចារណាលើការលុបចោលនៅទ្រព្យសម្បត្តិប្រសិនបើម្នាក់ក្នុងចំណោមប្តីប្រពន្ធគឺជាអ្នកស្រុកហុងកុងនៅពេលដែលពួកគេទិញទ្រព្យថ្មីអ្វីមួយបាទទីផ្សារអចលនទ្រព្យនៅក្នុងទីក្រុងដុយបៃប្រទេសអារ៉ាប់រួមបានបង្ហាញពីសញ្ញាល្អឡើងវិញហើយបន្ទាប់ពីមានការធ្លាក់ចុះនៅក្នុងរយៈពេល3ខែដំបូងនៃដើមឆ្នាំ2012នេះគណៈពេលដែលវិនិយោគិនបានចូលមកធ្វើការវិនិយោគជាច្រើននៅក្នុងវិស័យនេះដែលជាហេតុធ្វើឲ្យកំណើនទីផ្សារអចលនទ្រព្យនៅក្នុងទីក្រុងដុយបៃមានការកើនឡើងយ៉ាងដូចនេះទីផ្សារទ្រព្យនៅប្រទេសអាមេរិកអារ៉ាប់រួមកំពុងបង្ហាញសញ្ញាមួយចំនួននៃការប្រសើរឡើងវិញគណៈដែលអ្នកអភិវឌ្ឍអន្តរជាតិមកពីបណ្ដាទីផ្សារថ្មីថ្មីនៅក្នុងពិភពលោកកំពុងតែក្រឡេកមកតំបន់នេះដើម្បីទាក់ទាញបណ្ដាវិនិយោគិនដែលមានសក្តានុពលCityscape Global ជាពិព័រណ៍អចលនទ្រព្យអន្តរជាតិដ៏ទាក់ទាញនិងធំជាងគេបំផុតនៅមជ្ឈមបូព៌ាត្រូវបានប្រារព្ធឡើងនៅក្នុងមជ្ឈមណ្ឌលតាំងពិព័រណ៍និងសន្និបាតអន្តរជាតិឌូបៃពិធីនេះត្រូវបានរៀបចំឡើងដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីអន្តរជាតិក្នុងពេលដែលមានការកើនឡើងផ្នែកអចលនទ្រព្យនៅក្នុងប្រទេសអាមេរិកអារ៉ាប់បង្រួមការប្រកួតប្រជែងប្រកបជាមានខណៈដែលប្រជាជនទាមទារអចលនទ្រព្យចុងក្រោយបំផុតនៅក្នុងទីផ្សារឆ្នាំ2008គឺជាឆ្នាំនៃវិបត្តិហិរញ្ញវត្ថុនិងវិបត្តិទ្រព្យដូច្នោះបណ្ដាវិនិយោគិននិងអ្នកអភិវឌ្ឍន៍ឥឡូវនេះកំពុងតែធ្វើអាជីវកម្មដោយប្រុងប្រយ័ត្នគណៈដែលត្រូវបានវាយប្រហារពីវិបត្តិហិរញ្ញវត្ថុសកល Cityscape កាលពីមុនគឺជាទីក្រុងដ៏ស្ងាត់ជ្រងំប៉ុន្តែឥឡូវនេះជាមួយនឹងការទទួលបានទំនុកចិត្តនៅក្នុងទីផ្សារអ្វីគ្រប់បែបយ៉ាងកំពុងតែកាន់តែប្រសើរឡើងហើយសម្រាប់វិស័យទ្រព្យនៅក្នុងទីក្រុងឌូបៃបាទទូរទស្សនជនជាទីគោរពនិងជាទីមេត្រីកម្ពុជាអចលនទ្រព្យកម្ពុជាបានដល់ទីបញ្ចប់ហើយខ្ញុំសូមថ្លែងអំណរគុណដល់លោកស្រីនិងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្ពុជាអចលនទ្រព្យកម្ពុជាខ្ញុំបាទសឹងសាយនឹងក្រុមការងារនិងសូមអរគុណនិងសូមជម្រាបលាបាទ